ចាចាបងបងបងយកអីបងជួយតម្លាក់លេខមកបងណាចាយកសាប៊ូមួយកេះចាអរគុណច្រើនបងណាចាបងអធិស្ឋាននៅតាមខេត្តបងជួយវេលុយតាមលេខទូរស័ព្ទដែលខ្ញុំភីនខមមិននៅខាងក្រោមបងណាចាចុះថាការខែ3ខំចាំមើលកូនកំឡោះការខែ3ឥឡូវលែងការវិញហ៎បងដោយសារយើងអត់ត្រូវគ្នាចង់និយាយចឹងណាខ្ញុំអត់ស្រឡាញ់ចាដបនឹងមុខអូនតម្លៃមួយកេះប៉ុន្មានដបនេះបងដបនេះមួយកេះ17ដុល្លារមកកេះនេះ17ដុល្លារមាន4ដបបងណាមាន4ដបខ្ញុំខ្ជិលបងអើយនិយាយទៅបងខ្ញុំការម្ដងនេះតើខ្ញុំស្រឡាញ់គេគេស្រឡាញ់ខ្ញុំមិនខ្ញុំការបើថាអូខ្ញុំអត់ស្រឡាញ់ខ្ញុំខ្ជិលការការវគ្គមុនមុនការឲ្យវេទនាខ្ជិលមិនអញ្ចឹងនៅអញ្ចឹងរងថ្ងៃ single រងថ្ងៃគឺសុបាយចិត្តពេកចាបងប្អូនអត់មានសម្ពាធអត់មានគំនាបនិយាយទៅដឹងថាចេញទៅពីព្រលឹមឡើងមកលក់ដូរលក់ដូរឲ្យទៅដល់ផ្ទះវិញអត់មានក្តីច្រើនទេសុបាយបលែងលេងមួយកូនកូនឲ្យអូខេសុបាយគេងទៅចែលេលៀបសម្រក់ក្បាលពោះ12ដុល្លារទៅលៀបកន្លែងណាស្រក់កន្លែងណាអានេះមិនមែនសម្រក់បានតែក្បាលពោះទេណាអូនណាអានេះគឺសម្រក់បានគ្រប់កន្លែងទាំងអស់អូនចង់លៀបក្ផ្លូវអូនស្រក់ចង់ស្រក់ក្ផ្លូវអូនលៀបក្ផ្លូវសម្រក់12ដុល្លារអូនហើយនៅក្នុងហ្នឹងមានឆ្នោតបាក់ភ្លាមត្រូវភ្លាមទៀតទៅណាមានឆ្នោតបាក់ភ្លាមត្រូវភ្លាមចាបងបងណាចង់យកសាប៊ូលាងចានបងជួយអ៊ីនបុកចូលផេកឥឡូវបងណាចង់យកសាប៊ូលាងចានបងអ៊ីនបុកចូលផេកឥឡូវបើតែអញ្ចេះទៅឥឡូវកុំអាចទិញសាប៊ូលាងចានក៏បានដែរហើយបងទិញបងមើលផលិតផលខ្ញុំឡាយសិនទៅបងចង់លក់ បងចង់លក់អីគេបងយកលក់ហ្នឹងទៅហើយដូចខ្ញុំនិយាយចឹងអ្នកដែលគាត់ចង់រស់ឥឡូវនេះគឺមានឱកាសច្រើនមែនតើចាបងប្អូនគិតមើលមើលបងប្អូនចូលនេះយកផលិតផលនេះយកទៅលក់ឧទាហរណ៍ថាបងប្អូនដើរលក់បងប្អូនជ្រុលតែម្ដងលក់ដដែលនេះបងប្អូនដាក់នេះដាក់នេះក៏ដើរលក់ដែរទៅមួយកេះបាន1ដុល្លារក៏ដោយមួយកេះបាន5កាក់ក៏ដោយអញ្ចឹងអាហ្នឹងគឺជាគេហៅថាការលក់ចេញទិញចូលផុនយើងការលក់ចេញទិញចូលផុនយើងណាស្រឡាញ់ខ្ញុំវិញទៅស្រឡាញ់ខ្ញុំវិញទៅនិយាយលេងទេឲ្យគេស្រឡាញ់ហ្នឹងមិននិយាយលេងអូយមែនតើបើចង់ខ្ញុំស្រឡាញ់លក្ខណៈថាកពស់1ម៉ែត្រ8ជាងឡើងស័កសមជាមួយខ្ញុំចាកពស់1ម៉ែត្រ8ជាងឡើងគឺលក្ខណៈថាខ្ញុំចាណាហើយនិយាយមែនពីព្រួយគេខ្ញុំមានធំដល់ពេលខ្ញុំមានធំខ្ញុំក៏ស្រឡាញ់អ្នកមានធំដែរសរាយតំណាងប្រមាណតំណាង228បងចូលតំណាងចាយចាយបានខ្ញុំហ្វ្រីផ្លាក់ឈោមួយជូនបងសាប៊ូលាងចាន1កេះសាប៊ូលាងចាន1កេះ17ដុល្លារបងមាន4ដបអត់មាន4កដុងមាន4កដុងបងណាសាប៊ូលាងចានអឺអ្នកដែលគាត់ចង់បានសាប៊ូលាងចានយកទៅលក់បន្តឥឡូវនេះបងប្អូនចាអាចឆាតចូលផេកបានណាបងណាចាអាចឆាតចូលផេកហើយអ្នកដែលគាត់ចង់យកសាប៊ូលាងចានដបធំអឺសាប៊ូលាងចានដបធំមកដល់4ដុល្លារ5កាក់បង4ដុល្លារ5កាក់ថ្ងៃណាបងតាចែកអំណោយទៀតអូយអូនណានិយាយពីថាអំណោយវិញសឹងតែរងថ្ងៃហើយនិយាយទៅផ្ញើតាមគេបងសើបានមានពេលចុះឥឡូវនេះក៏បងផ្ញើតាមគេដែរចាសាប៊ូលាងចានយកកក់សក់បានអត់បងអេអូនឯងចង់យកសាប៊ូលាងចានកក់សក់គោសិតផងអូនឯងដែរបងមិនហាមខាត់ទេអូនចានឯងចង់ធ្វើអីធ្វើទៅប៉ុន្តែអានឹងវាជាសាប៊ូលាងចានអូនឯងចង់ធ្វើអីធ្វើទៅអីស្អាតអត់ទេណាអរគុណច្រើនណប់ចិត្តអរគុណអរគុណខ្លាំងខ្លាំងណាចាខ្ញុំ1.82ចែអូ1.82ស្មើសេងអង្គុលដែរ
លុយមែន182ម៉ែត្រ82គីឡូម៉ានសអត់មុខស្អាតអត់ស្លាញ់ចែកជាមនុស្សស្រីរឹងមាំអុយអូនអើយនិយាយទៅថាអ្នកណាក៏អាចរឹងមាំបានដែរតែគាត់ថាអ្នកខ្លះគឺគេអត់ចង់រឹងមាំអញ្ចឹងណាគេចង់ទុនជ្រាយប៉ែប៉ែអីចឹងណារឿងហ្នឹងគេប៉ុន្តែបើខ្ញុំមិនរឹងមាំទេខ្ញុំបានអីព្រោះរាល់ថ្ងៃនេះបងម៉ែឪក៏អត់មានប្តីក៏អត់មានណាមានតែកូនហ្នឹងរាល់ថ្ងៃមានតែម៉ែឪក៏អត់ដែរកំព្រាសពតែហ្មងហើយបើប្តីក៏អត់មានដែរហ៎ហើយមានតែកូនមួយគត់បងប្អូនមីងមីអីក៏អត់សូវលក្ខណៈថាអត់និយាយទៅគឺខ្ញុំតែដឹងថាឆ្ងាយឆ្ងាយហ្មងណាចង់និយាយចឹងណាគឺជីវិតខ្ញុំគឺអញ្ចឹងរាល់ថ្ងៃចាចាំថាយើងខំប្រឹងរកស៊ីទៅយើងជីវិតផងយើងអាចពឹងលើណាម្នាក់ម្នាក់បានទេហើយនៅពេលដែលយើងមានទុកធរៈបងប្អូនអរគ្នានៅពេលដែលយើងមានទុកណាយើងត្រូវចាំបានថាអត់មានអ្នកណាជួយយើងបានក្រៅតែពីខ្លួនឯងទេអត់មានអ្នកណាគេជួយយើងបានក្រៅតែពីខ្លួនឯងទេអញ្ចឹងមានតែយើងខំប្រឹងអ្នកខ្លះទៅពិបាករកគេឲ្យជួយហើយតែយើងត្រូវរកគេឲ្យជួយដូចខ្ញុំអញ្ចឹងលក្ខណៈថាបងប្អូនសាក់គិតមើលបន្តិចមកខ្ញុំម៉ែឪក៏អត់មានប្តីក៏អត់មានសួរថាពេលខ្លះតើខ្ញុំបានអ្នកណាគេប្រឹក្សាខ្ញុំតែម្នាក់ឯងគត់ប៉ុន្តែខ្ញុំនេះវិញដើរតួច្រើនបងប្អូនអរគ្នាខ្ញុំពេលខ្លះខ្ញុំដើរតួលើកទឹកចិត្តឲ្យតំណាងចៃចៃខ្ញុំផងខ្ញុំដើរតួអញ្ចេះផងដើរតួអញ្ចោះផងនិយាយទៅគឺខ្ញុំសពគ្រប់មកលើខ្ញុំទាំងអស់ចាតំណាងចៃចៃនៅថៃមានអូនចាសាប៊ូលាងចានដបតូចមួយដបតូចនេះ2500ដបធំនេះ4500ប៉ុន្តែយើងអត់លក់អញ្ចឹងទេនៅក្នុងការឡាយគឺយើងលក់មកកេះអូនគីឡូ78ចាយអូ1.82គីឡូ78នៅស្គមអាចាំ1.82គីឡូ8ជាងអាហ្នឹងបានស្អាតចាត្រូវណាស់អូនចាហ្នឹងហើយចាចាយលេសម្រក់ចូលតំណាងអឺអូនអើយសុំតម្លៃលេសម្រក់មួយមកបើចាំតិចបើណាចាសាប៊ូលាងចានមកកេះ10 12អមកកេះ17ខ្ចីលុយ2000ដុល្លារមកសងគេអូអារឿងឲ្យលុយខ្ចីសងគេនេះអត់ឲ្យហ្មងអត់ឲ្យទេបើចាប់ពាក់គេឥឡូវខ្ញុំប្រាប់ពីរបៀបដោះបំណុលបើចាប់ពាក់គេខំរកលុយខំរកស៊ីហើយខ្ញុំប្រាប់ពីរបៀបដោះបំណុលណាបើសិនជាយើងចាប់ពាក់គេនៅមានការប្រាក់នៅអីយើងអស់សមត្ថភាពយើងប្រាប់គេតាមនឹងទៅយើងប្រាប់គេថាឥឡូវខ្ញុំអស់សមត្ថភាពហើយសុំកុំគុណកាយខ្ញុំឡើងទៀតហើយសុំចប់ធ្វើមកប៉ុណ្ណឹងខ្ញុំមានសមត្ថភាពសងមួយខែប៉ុណ្ណឹងទៅអានឹងវាអញ្ចឹងបើថាយើងយកពីនេះទៅសងអ្នកនោះយកពីនោះមកសងអ្នកនេះអានឹងគេហៅថាចងសងទៅសងមកសងទៅសងមកវាន់កខ្លួនឯងចប់ហ្មងសាប៊ូមួយកេះ17ដុល្លារបងសាប៊ូមួយកេះ17ដុល្លារបងណាមាន4ដបនៅក្នុងហ្នឹងអត់មាន4កដងមកកេះ17ដុល្លារមាន4កដងបងណាបងចង់បានបងតម្លាក់លេខបោកទីតាំងក៏បានបោកអ៊ីនបុកចូលផេកក៏បានបងយកមួយកេះលក់ម៉ានដៃចែ17ដុល្លារសំណប់ចិត្តមកកេះ17ហើយបងប្រើសាប៊ូខ្ញុំហើយបងលក្ខណៈថាបងយកទៅប្រៀបធៀបសាប៊ូដែលបងធ្លាប់ប្រើពីមុនមុនសាប៊ូនេះគឺខ្ញុំយកមកដើម្បីធ្វើទីផ្សារជូនបងប្អូនទាំងអស់គ្នាឲ្យដឹងថាតើសាប៊ូក្រុមហ៊ុនតណាត្រីមានគុណភាពប៉ុណ្ណាអ្នកដែលគាត់អត់ម៉ែអត់ឪអញ្ចឹងខំព្យាយាមទៅអូនខំព្យាយាមតើមានណាមកជួយយើងបានទេឥឡូវបងប្អូនមើលខ្ញុំមើលខ្ញុំមានណាគេជួយអត់ទេខ្ញុំមានទេគឺខ្ញុំខំប្រឹងដោយខ្លួនឯងខ្ញុំចិញ្ចឹមកូន3នាក់ខ្ញុំអេមិនមែនចិញ្ចឹមកូនតែ3នាក់ទេលោកអើយបុគ្គលិកខ្ញុំរាប់សិបនាក់រាប់រយនាក់អញ្ចឹងខ្ញុំធ្វើអញ្ចឹងណាបងប្អូនអរគ្នាគឺខ្ញុំប្រឹងហ្មងខ្ញុំចង់និយាយអញ្ចឹងចាលេសម្រាប់អូនចូលតំណែងចាយចាយ45ដុល្លារអូនណាមិញអូនសួរចូលតំណែងចាយចាយ45ហើយបើសិនជាអូនចូល
យកមួយឡូអូន84ដុល្លារលេសម្រក់ហើយលេសម្រក់ផុនយើងហ្នឹងគឺមានជាមួយនឹងឆ្នោតបើកភ្លាមត្រូវភ្លាមដែរណាអូនណាមើលមិញរាល់ថ្ងៃខ្ញុំសុំគេឈប់ឡើងការឲ្យបងអូខេបើសុំគេឈប់ឡើងការឲ្យអូនខំប្រឹងរកលុយទៅហើយបងអូនដឹងថារកអីអូនចូលលក់កញ្ចប់នេះ24និយាយទៅអូនខំប្រឹងធ្វើការឲ្យច្រើនជាងមុនចាអូនខំប្រឹងធ្វើការឲ្យច្រើនជាងមុនចាកាលណាតើអូនខំប្រឹងធ្វើការច្រើនជាងមុនចំណូលអូនចូលកាន់តែខ្លាំងហើយមើលបងមើលបងនិយាយត្រង់បងថ្ងៃនេះបងអស់កម្លាំងខ្លាំងណាតាំងពីព្រឹកមករហូតដល់ស្មានេះណាបងអស់កម្លាំងមែនទេអូនឯងមើលភ្នែកបងឡើងរូងអស់នេះបងអស់កម្លាំងមែនទេតែបងប្រឹងមែនតើហ្មងដោយសារគេបងប្អូនដោយសារចាភាពចង់មានចង់បានភាពផ្លាច់ក្រអីនឹងហើយខ្ញុំខំប្រឹងចាហើយបើយើងលក្ខណៈថាយើងចង់បានចំណូលបន្ថែមជាងមុនប៉ុន្តែយើងអត់ធ្វើអីសោះយើងធ្វើរឿងដដែលដដែលអាហ្នឹងលទ្ធផលយើងបានមកដដែលបើយើងចង់បានចំណូលឲ្យច្រើនជាងមុននោះត្រាណាតែយើងធ្វើការឲ្យច្រើនជាងមុនយើងខំធ្វើការឲ្យច្រើនជាងមុនដោយបុគ្គលិកអញ្ចឹងឥឡូវខ្ញុំនិយាយពីបុគ្គលិកឥឡូវយើងបើនិយាយថាដល់ពេលបងឯងនិយាយទៅរឿងហោស៊ីដល់ទៅពេលហើយយើងនិយាយពីបុគ្គលិកអ្នកធ្វើការឲ្យគេអញ្ចឹងខ្ញុំសូមនិយាយថាបើសិនជាគាត់មានតួនាទីហ្នឹងឯងគាត់ធ្វើតួនាទីនឹងឲ្យបានល្អហើយគាត់ទៅជួយដល់តួនាទីដាក់ផ្សេងគាត់ទៅចែកលេខដល់អ្នកផ្សេងទៀតអានឹងដល់ពេលឲ្យថ្នាក់លើគេមើលឃើញថាអូម្នាក់នេះប៉ាកែម្នាក់នេះខ្លាំងនៅក្នុងការដឹកនាំនេះក្នុងការជួយអ្នកដទៃឡើងបុណ្យស័ក្តិឡើងតំណែងឡើងលុយអានឹងគេហៅថាការចែករំលែកក៏ដូចជាការខិតខំប្រឹងប្រែងតែមានផលតបស្នងមកវិញហ្នឹងអញ្ចឹងណាចាចាស្អាតមកឃើញរាល់ថ្ងៃចាអរគុណច្រើនសំឡេងចិត្តអរគុណស្គមម្ល៉េះចាចាអូនស្គមនឹងដោយសារបងសម្រក់រៀងអញ្ចឹងផលិតផលសម្រក់រៀងយើងជាង10ថ្ងៃទៀតមកដល់ហើយណាអូនណាចាសម្រក់រៀងយើងជាង10ថ្ងៃទៀតមកដល់ហើយចង់ដឹងលេសម្រក់ចូលតំណាងលេសម្រក់48ដុល្លារអូនអូ45 40 45ដុល្លារចូលសម្រក់ចូលលេសម្រក់45អូនបាន6ទីបណា6ទី45ដុល្លារអូន6ទី45តោះឥឡូវនេះបងប្អូនចាអ្នកដែលគាត់ចង់បានផលិតផលយកទៅលក់បន្តបងប្អូនជួយ inbox ចូលเพจមកណាបើណាចាបងប្អូនជួយ inbox ចូលเพจមកឬមួយក៏អ្នកដែលគាត់ចង់យកទៅលក់បន្តមួយកេះប្រហែលបងមកកេះ17ដុល្លារបងណាមកកេះ17ដុល្លារចារៀងឡើងស្អាតអរគុណច្រើនចាបើគ្មានសមត្ថភាពសងគេកុំខ្ចីគេបងសុំទោសផងបើខ្ញុំនិយាយខុសអាចចំណុចហ្នឹងគឺយើងមើលអត់ឃើញដូចគ្នានេះខ្ញុំមិនថាបន្ទោសអ្នកណាទេបងប្អូនអរគ្នាខ្ញុំក៏ធ្លាប់ចាប់គេដែរអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់ថាមិនថាអ្នកណាក៏ដូចអ្នកណាដែរគាត់មើលអត់ឃើញទេបើសិនជាគាត់ទាល់ក៏ត្រូវតែខ្ចីគេហើយប៉ុន្តែនៅក្នុងហ្នឹងផងដែរខ្ញុំចង់ជំរាបថាបើសិនជាអ្នកទាំងអស់គ្នាចាមានជាមួយនឹងបំណុលនៅពេលដែលយើងមានបំណុលយើងអាចធ្វើរឿងដដែលដដែលបានទេយើងត្រូវខំប្រឹងឲ្យខ្លាំងជាងមុនអញ្ចឹងសារផងខ្ញុំផ្ញើសារទៅតែប៉ុណ្្នឹងនៅពេលដែលបងប្អូនមានបំណុលបងប្អូនត្រូវតែខំប្រឹងឲ្យខ្លាំងជាងមុនតែប៉ុណ្្នឹងចាចង់បានរៀងដូចចាយអូនជាង10ថ្ងៃទៀតផលិតផលយើងមកហើយអូនសាប៊ូកេះតូចលក់សាប៊ូកេះតូចអត់ទាន់តូចចូលស្តុកទេអូនសាប៊ូលាងចានកេះតូចអត់ទាន់ចូលស្តុកទេចាយពូមង្គលទៅណាពូមង្គលគាត់នៅផ្ទះគាត់អូនបងនៅផ្ទះចាយហេឡូអ្នកគ្រូអូហេឡូលោកប៉ូលីសអូពូមង្គលចូលខមមិនល្មមចាមិនហៅខ្ញុំអ្នកគ្រូអញ្ចឹងទៅហៅខ្ញុំអ្នកគ្រូ
សាប៊ូលាងចានបងម្ដងមកកេះ17បងសាប៊ូលាងចានម៉ាក់សុំកដោថ្ងៃខួបកំណើតកូនអុយសាហាវស្អីក៏មានដែរលោកអើយចាអឺពុំកុលគេកំពុងហោពុំកុលឥឡូវពុំកុលនៅណាគេសួរពុំកុលនៅណាឥឡូវនេះខ្ញុំឆ្លើយខ្ញុំគួរឆ្លើយថាម៉េចចាដល់ណាស្គមជាងមុនអឺចាដល់ណាសម្រក់រៀងនិយាយត្រូវអូនដល់ណាចាបងដល់ណាអរគុណច្រើនណាដល់ចិត្តចាជុំពាក់គេខំផងអូនខំផងហោស៊ីលែងជិះពាក់គេហើយសងគេម្ដងតិចម្ដងទីគុំរបៀបថាសងឲ្យអត់អីញ៉ាំខ្លួនឯងបញ្ញត្តិខ្ចោលចាប់អត់មានកម្លាំងហោលុយសងគេខ្ញុំនិយាយរឿងមួយអានិយាយពីអ្នកជិះពាក់គេហ្នឹងខំផងហោបងប្អូនទេវតាជួយហ្មងមុខយ៉ាប់មិនថ្ងៃហ្នឹងបងអើយអត់មានបានផាត់មុខទេបងនិយាយត្រង់ចាចង់ឲ្យសេងមង្គលនឹងអូនណាស្រឡាញ់គ្នាដល់ហើយអញ្ចឹងហ៎ប្រហែលជា50ឆ្នាំអីទៀតយល់ចិត្តគ្នាអី50ឆ្នាំទៀតហើយបងបងស្រ ாய் មួយកំប៉ុងហ្មងចែស្រ ாய் មួយកំប៉ុង25ដុល្លារបងនៅប្រម៉ូសិន4កំប៉ុង80បងស្រីស្រក់សាច់ដងហើយបងខ្ញុំនៅសម្រក់ខ្ញុំនៅផ្ទះបងប្អូនណូនៅផ្ទះអ៊ីមុននឹងថានៅណាហ៎នៅថតហ៎បន្ទាយមានជ័យយកស្រ ாய் សមុទ្រកំពង់ធំអរគុណច្រើនបងអរគុណតើបងអូនអ្នកណាគេដែលគាត់ចង់បានសាប៊ូលាងចានមួយដប17ដុល្លារបងអូនអាច inbox ចូល page បានណាបងណាឬមួយក៏បងកលាក់លេខបូកទីតាំងក៏បានអូយទៅដល់ផ្ទះហើយអញ្ចឹងឯងចា Hello និយាយត្រូវចាបងចានិយាយទៅខ្ញុំចូលចិត្តចែកម្លែកតែប៉ុណ្ណឹងបងបងចាអូនណាដូចស្រក់កលោស្រក់បងស្រក់ស្រក់មិញសុំសំប្រាក់សិក្សាកូនឯងឆាតចូលមកពេកមកសំប្រាក់សិក្សាមិញមិញនៅសល់ច្រើនបើសិនជាកូននៅចិត្តចិត្តហ្នឹងឲ្យក្រុមការងារយកឲ្យញ៉ៃមែនណាចាព្រោះសំប្រាក់សិក្សាមិញនៅច្រើនបងសុំលក់ផលិតផលបងចង់ឡើងគីឡូយើងចិត្តមកដល់ហើយបងផលិតផលសម្រាប់គីឡូយើងយ៉ាងច្រើនណាស់ថាជាង10ថ្ងៃទៀតមកដល់ហើយបងខ្ទង់ខែ3ខែ3 3ជាងអីមកដល់ហើយបងចាផលិតផលយើងណាហើយបងប្អូននឹងឃើញរឿងដ៏ស្រស់ស្អាតផងខ្ញុំនឹងបង្ហាញរឿងដ៏ស្រស់ស្អាតរបស់ខ្ញុំឥឡូវនេះខ្ញុំអត់ទាន់បង្ហាញទេខ្ញុំអត់ទាន់បង្ហាញច្រើនទេរឿងដ៏ស្រស់ស្អាតខ្ញុំយូរចាសាប៊ូដបតូចអត់ទាន់ចូលស្តុកទេបងសាប៊ូដបតូចអត់ទាន់ចូលស្តុកទេស្រស់ស្រាយគ្រប់ពេលចាអូឥឡូវស្រស់ស្រាយគ្រប់ពេលបងប្អូនអរគ្នាមហាសទ្ធិចិត្តធัวផ្លែកណាស់ឥឡូវអូយបងប្អូនឯងសាធុឲ្យខ្លាចជាមហាសទ្ធិឆាប់ឆាប់